កុំអោយឱកាសកន្លងផុតព្រឹត្តិការណ៍ព្រះអាទិត្យរះឡើងចំកំពូលប្រាសាទអង្គរវត្តនឹងកើតឡើងនៅថ្ងៃទី22ខែកញ្ញានេះហើយព្រះអាទិត្យនឹងរះឡើងចំកំពូលប្រាសាទកណ្ដាលនៃប្រាសាទអង្គរវត្តឬសមរាត្រីដែលនឹងកើតឡើងនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2024ខាងមុខនេះខណៈព្រឹត្តិការណ៍មហាអស្ចារ្យនេះតែងបានទាក់ទាញចំណាប់អារម្មណ៍ពីសំណាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិយ៉ាងច្រើនដែលចង់ឃើញហេតុការណ៍នេះហើយចង់ផ្ដិតយករូបភាពនេះទុកជាអនុស្សាវរីយ៍លោកអឹមសុករទ្ធីបុរាណវិទូនិងជាប្រធាននាយកដ្ឋានស្រាវជ្រាវបណ្ដុះបណ្ដាលនិងផ្សព្វផ្សាយនៃអាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាព្រឹត្តិការណ៍ថ្ងៃរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តឬសមរាត្រីខែកញ្ញាឆ្នាំ2024នេះនឹងកើតឡើងនៅក្នុងថ្ងៃទី22ខែកញ្ញាខាងមុខនេះលោកថាព្រឹត្តិការណ៍ពិសេសថ្ងៃរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តសម្រាប់ឆ្នាំ2024នេះនឹងកើតមាន2ដងក្នុងមួយឆ្នាំគឺនៅថ្ងៃទី21ខែមីនាម្ដងក្នុងថ្ងៃទី22ខែកញ្ញាខាងមុខនេះកុំឲ្យឱកាសនេះកន្លងផុតលោកពន្យល់ថាសមរាត្រីគឺជាពេលវេលាដែលរវាងពេលថ្ងៃនិងពេលយប់ឲ្យមានរយៈពេលស្មើគ្នាដោយខុសពីខែធម្មតាខ្លះរយៈពេលយប់វែងជាងពេលថ្ងៃឬក៏រយៈពេលថ្ងៃវែងជាងយប់នោះគឺជាព្រឹត្តិការណ៍ទូទៅរបស់ផែនដីដែលតែងតែកើតមាននៅក្នុងពិភពលោកប៉ុន្តែសម្រាប់ប្រាសាទអង្គរវត្តដែលមានព្រឹត្តិការណ៍សមរាត្រីកើតឡើងនេះមិនមែនជារឿងចៃដន្យនោះទេវាគឺជាលក្ខណៈពិសេសរបស់ពុទ្ធបរិយខ្មែរដែលរៀបចំថាបត្យកម្មប្លង់របស់ប្រាសាទទុកមុនជាស្រេចដោយបំណងតម្រូវតាមបាតុភូតធម្មជាតិឲ្យប្រាសាទអង្គរវត្តបង្កើតជាព្រឹត្តិការណ៍ថ្ងៃរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តនេះឡើងលោកបន្តថាអាចនិយាយបានថាព្រឹត្តិការណ៍ថ្ងៃរះចំកំពូលកណ្ដាលប្រាសាទអង្គរវត្តប្រហែលជាអច្ឆរិយៈនេះកើតមានតែនៅប្រាសាទអង្គរវត្តនៃប្រទេសកម្ពុជាតែមួយប៉ុណ្ណោះចំណែកឯសំណង់បុរាណជាច្រើននៅលើប្រទេសដទៃទៀតក្នុងពិភពលោកគឺมันអាចរៀបចំដូចនេះបានទេការស្រាវជ្រាវបានបង្ហាញថាប្រហែលជាមានតែអង្គរវត្តតែមួយគត់ដែលបានរៀបចំក្នុងបរិខាគ្រប់គ្រងរបស់ព្រះអាទិត្យហើយពេលថ្ងៃនិងយប់លិចចំកណ្ដាលកំពូលរបស់អង្គរវត្តលើសពីនឹងក៏មានពេលថ្ងៃវែងជាងយប់ដែលយប់វែងជាងថ្ងៃក៏វានៅក្នុងប្លង់របស់ប្រាសាទអង្គរវត្តនេះដែរចំណុចពិសេសដែលថាមានតែមួយគត់នៅលើលោកនេះដែលសំណង់បែបនឹងហើយធំស្គមស្កាយបែបនឹងដែលស្ថាបនាឡើងដើម្បីគ្រប់គ្រងដំណើរកោចរនៃព្រះអាទិត្យការកសាងបែបនេះមានមូលហេតុយ៉ាងសំខាន់ដែលយើងអាចឆ្លើយសំណួរដែលតែងសួរថាហេតុអ្វីអង្គរវត្តបែរមុខទៅលិចគឺក្នុងគោលដៅគេធ្វើដើម្បីឲ្យធម្មពលនៃចក្រភពរបស់ខ្មែរគ្រប់គ្រងអំណាចទាំងមូលរបស់ចក្រវាលដែលមានព្រះអាទិត្យជាតំណាងហើយផតាំងគឺយើងឃើញច្បាស់ដែលយើងស្គាល់ស្ដេចសាងសង់អង្គរវត្តគឺព្រះបាទសូរ្យវរ្ម័នទី2ស្អីទៅជាសូរ្យវរ្ម័នបានន័យថាជាអ្នកមនុស្សឬជនដែលទទួលការការពារពីព្រះអាទិត្យសូមបញ្ជាក់ដែរថាជារៀងរាល់ឆ្នាំព្រឹត្តិការណ៍សមរាត្រីតែងតែកើតមាន2ដងគឺនៅរដូវប្រាំងកើតឡើងនៅខែមីនានិងសមរាត្រីរដូវវស្សាកើតឡើងនៅខែកញ្ញាព្រឹត្តិការណ៍ព្រះអាទិត្យនេះជាអច្ឆរិយកម្មរបស់អង្គរវត្តមិនមែនជារបកកំហើញថ្មីនោះទេតែជាបទសិក្សាដែលអ្នកស្រាវជ្រាវធ្លាប់បានធ្វើឡើងជាបន្តបន្ទាប់ខ្លះៗមកហើយបទសិក្សានោះគឺស្វែងយល់អំពីទំនាក់ទំនងរវាងសំណង់ស្ថាបត្យកម្មបុរាណនិងតារាសាស្ត្រដើម្បីបញ្ជាក់ថាវាមិនមែនជាហេតុចៃដន្យឬជាអភូតហេតុអ្វីនោះទេតែនេះជាការដឹងជាមុនផ្នែកតារាសាស្ត្រនៃអ្នកប្រាជ្ញបុរាណដែលដឹកនាំកសាងប្រាសាទអង្គរវត្តអង្គរវត្តត្រូវបានស្ថាបនាឡើងដោយមានការសិក្សាគន់គូរយ៉ាងល្អិតល្អន់របស់អ្នកប្រាជ្ញបណ្ឌិតសម័យអង្គររួមផ្សំគ្នារវាងទ្រឹស្ដីគណិតសាស្ត្រវិស្វកម្មនិងតារាសាស្ត្រនេះគឺជាហេតុផលវិទ្យាសាស្ត្រមួយដែលបំពេញចម្លើយចំពោះសំណួរដែលសួរមិនចេះចប់ថាហេតុដូចម្ដេចបានជាអង្គរវត្តបែរមុខទៅទិសខាងលិច